មេរៀនទី304សេចក្តីស្រឡាញ់ដែលយកចិត្តទុកដាក់ផ្នែកកនិតិធនៈសិក្សាព្រះគម្ពីរប្រចាំថ្ងៃបាននាំលោកអ្នកធ្វើដំណើរតាំងពីកាន់គម្ពីរលោកកបាត់រហូតមកដល់កាន់គម្ពីរកូរិនថូសទី1ហើយដំណើរខាងវិញ្ញាណនេះជាជំនួយយ៉ាងសំខាន់និងជាកំណប់ត្រប់ដ៏ពិសេសសម្រាប់ជីវិតនិងសម្រាប់ប្រជាជាតិរបស់យើងសូមរីករាយសិក្សាជាមួយនឹងយើងខ្ញុំដូចតទៅក្នុងដំណើរពីនិតមើលសម្បត្តិទី1របស់ប៉ូលផ្ញើទៅកាន់អ្នកក្រុងកូរិនថូសនេះយើងកំពុងស្ថិតនៅក្នុងមេរៀនទី46ស្ដីអំពីសេចក្តីស្រឡាញ់ដែលយកចិត្តទុកដាក់មកដល់ជំពូក12ពោលចែកចាយអំពីការខាងវិញ្ញាណជាមួយនឹងអ្នកក្រុងកូរិនថូសនិងជាមួយយើងដែលអាចដោះស្រាយបញ្ហានៅក្នុងក្រុមជំនុំរបស់យើងការខាងវិញ្ញាណទី1ដែលពោលចែកចាយគឺជាអ្វីដែលយើងអាចហៅបានថាទួលនីតិរបស់ព្រះវិញ្ញាណបរិសុទ្ធអ្នកក្រុងកូរិនថូសបានស្គាល់អំពីព្រះវិញ្ញាណបរិសុទ្ធតែគេមិនបានស្គាល់ពីទួលនីតិរបស់ព្រះវិញ្ញាណបរិសុទ្ធទេពោលជឿថាប្រសិនបើអ្នកក្រុងកូរិនថូសអាចស្គាល់ពីរបៀបដែលព្រះវិញ្ញាណបរិសុទ្ធបំពេញទួលនីតិនៅក្នុងក្រុមជំនុំមូលដ្ឋាននោះបញ្ហាជាច្រើនដែលពួកគេមាននៅក្នុងក្រុមជំនុំអាចនឹងដោះស្រាយបានការខាងវិញ្ញាណទី2ដែលពោលពណ៌នាគឺផលផ្លែនៃព្រះវិញ្ញាណដែលជាសេចក្តីស្រឡាញ់ពោលបង្រៀនថាសេចក្តីស្រឡាញ់គឺជារបៀបដ៏ពិសេសមួយដើម្បីដោះស្រាយបញ្ហានៅក្នុងក្រុមជំនុំរបស់ពួកគេសេចក្តីស្រឡាញ់ប្រសើរជាជាងទូនីតិរបស់ព្រះវិញ្ញាណបរិសុទ្ធទៅទៀតដែលជាចម្បងតាមរយៈអំណោយទានរបស់ព្រះវិញ្ញាណផលផ្លែនៃព្រះវិញ្ញាណដែលជាសេចក្តីស្រឡាញ់តាមប្រសាសន៍ពោលគឺជារបៀបដ៏ពិសេសជាជាងដើម្បីដោះស្រាយបញ្ហានានារបស់អ្នកក្រុងកូរិនថូសនៅក្នុងជំពូក14ពោលពណ៌នាពីរបៀបរៀបរយដែលគួរកើតមាននៅក្នុងចំណោមយើងពេលព្រះវិញ្ញាណបរិសុទ្ធយាងមកសន្ធិដ្ឋលើយើងដោយប្រទានឲ្យយើងមានអំណោយទានគង់ក្នុងយើងដោយបង្កើតផលផ្លែជាសេចក្តីស្រឡាញ់របៀបរៀបរយដែលគួរកើតមាននៅក្នុងចំណោមយើងបានពណ៌នាយ៉ាងល្អនៅក្នុងជំពូក14ដូច្នេះរបៀបរៀបរយក្នុងក្រុមជំនុំគឺជាការខាងវិញ្ញាណមួយដែលពោលចែកចាយជាមួយអ្នកក្រុងកូរិនថូសនិងយើងរាល់គ្នានៅក្នុងសម្បត្តិនេះពោលបង្រៀនថាការរស់ឡើងវិញគឺជាការខាងវិញ្ញាណមួយដែលអាចដោះស្រាយបញ្ហារបស់ក្រុមជំនុំនៅក្រុងកូរិនថូសពេលលោកអ្នកអានជំពូកអំពីការរស់ឡើងវិញនេះលោកអ្នកយល់បានថាពោលទំនងជាកំពុងដោះស្រាយជាមួយនឹងបញ្ហាជ្រៅជាងមុនគឺជាបញ្ហានៃការមិនជឿអ្នកក្រុងកូរិនថូសទាំងនេះបានសង្ស័យអំពីការរស់ឡើងវិញចុងក្រោយពោលមានប្រសាសន៍អំពីភាពជាអ្នកមើលខុសត្រូវរបស់គ្រីស្ទបរិស័ទថាជាការខាងវិញ្ញាណមួយដែលអាចកែតម្រង់ការខាងសាច់ឈាមនៃក្រុមជំនុំរបស់ព្រះយេស៊ូវគ្រីស្ទយើងបានពិនិត្យមើលត្រួសត្រាយនៅសម្បត្តិកូរិនថូសទី1នេះរួចហើយឥឡូវនេះខ្ញុំចង់សិក្សាកាន់គម្ពីរនេះទាំងមូលហើយមើលបន្ថែមទៀតពីជម្រៅនៃផ្នែកនីមួយៗការទី1បញ្ហាដែលពោលបានប្រឈមមុខគឺម្ដងមួយម្ដងមួយបញ្ហាដំបូងបានរកឃើញនៅក្នុង4ជំពូកដំបូងគឺជាបញ្ហាបែកបាក់អ្នកជឿនៅក្រុងកូរិនថូសបានបែកបាក់គ្នាយ៉ាងអស់សង្ឃឹមដោយប្រកាន់យកអ្នកដឹកនាំរៀងៗខ្លួនពោលដោះស្រាយបញ្ហាបែកបាក់គ្នានោះដោយលើកសំណួរថាតើព្រះគ្រីស្ទបែងចែកជាច្រើនភាគឬការបែកបាក់គ្នាដែលពួកគេមានហើយពួកយើងក៏មានដែរនៅក្នុងក្រុមជំនុំរបស់យើងសប្តាហ៍ថ្ងៃគឺមិនមែនដោយព្រោះព្រះគ្រីស្ទទេយើងមិនមែនបែកបាក់គ្នាអំពីព្រះគ្រីស្ទទេតែយើងបានបែកបាក់គ្នាអំពីសាវកអំពីសម្ដេចសង្ឃ Bishop ពីគោលជំនឿនិងគោលលទ្ធិមនុស្សប្រកែកគ្នាអំពីថាតើគេមានការបន្តតំណែងសាវកពីលោកពេត្រុសមកដែរឬទេហាក់ដូចជាថាប្រភពជំនឿរបស់ពួកគេនៅក្នុងលោកពេត្រុសប្រសិនបើលោកអ្នកអាចអះអាងបានថាលោកអ្នកបន្តមករហូតពីសាវកពេត្រុសនោះមិនមែនធ្វើឲ្យលោកអ្នកទៅជាគ្រីស្ទបរិស័ទទេនោះនឹងធ្វើឲ្យលោកអ្នកទៅជាអ្នកដើរតាមលោកពេត្រុសទៅវិញពេត្រុសមិនមែនជាឫសគល់ឬជាប្រភពនៃជំនឿរបស់យើងទេតែគឺព្រះគ្រីស្ទវិញពេត្រុសក៏អាចប្រាប់យើងបានបែបនោះដែរពេត្រុសពន្យល់ប្រាប់បញ្ហានោះយ៉ាងច្បាស់ពេលដែលលោកសរសេរសម្បត្តិផ្ញើមកកាន់យើងសាវកពូលមើលឃើញតាមរបៀបនេះប្រសិនបើបងប្អូនបែកបាក់គ្នាមានអ្វីខុសជាមួយនឹងទំនាក់ទំនងរបស់បងប្អូនចំពោះព្រះគ្រីស្ទឬមានអ្វីខុសជាមួយនឹងទំនាក់ទំនងរបស់បងប្អូនចំពោះអ្នកដឹកនាំរបស់បងប្អូនហើយពូលនាំអ្នកក្រុងកូរិនថូសនិងយើងឲ្យគិតអំពីប្រភពនៃជំនឿរបស់យើងដែលគឺជាព្រះគ្រីស្ទហើយព្រះអង្គមិនបែងចែកជាច្រើនភាគឡើយបើដូច្នោះតើប្រភពឬឫសគល់នៃការបែកបាក់គ្នារបស់យើងជាអ្វី
យើងមានការបែកបាក់គ្នាហើយឲ្យតែមានក្រុមជំនុំកើតឡើងមនុស្សមួយក្រុមដែលបានប្រែចិត្តជឿព្រះវិញ្ញាណបរិសុទ្ធជ្រមុជពួកគេចូលទៅក្នុងព្រះគ្រីស្ទពួកគេជួបជុំគ្នាហើយបានហៅខ្លួនគេថាក្រុមជំនុំប៉ុន្តែពេលនោះនៅក្នុងក្រុមជំនុំតូចនោះដែលហៅខ្លួនគេថាក្រុមជំនុំនោះអ្នកខ្លះមានពលឺយល់ដឹងដែលក្រុមជំនុំឯទៀតមិនមានដូច្នេះពួកគេផ្ដាច់ខ្លួនចេញពីក្រុមជំនុំនោះហើយហៅខ្លួនគេថាក្រុមជំនុំនៃពលឺពេលនោះនៅក្នុងក្រុមជំនុំនៃពលឺអ្នកខ្លះទៀតមានពលឺយល់ដឹងខ្លះដែលអ្នកឯទៀតនៅក្នុងក្រុមជំនុំពលឺនោះមិនមានពួកគេគិតថាពួកគេត្រូវតែញែកខ្លួនចេញពីក្រុមជំនុំនៃពលឺពួកគេហៅខ្លួនគេថាក្រុមជំនុំនៃពលឺដ៏ពិតនៅក្នុងរូបកាយក្រុមជំនុំនៃពលឺដ៏ពិតអ្នកដែលបានទទួលពលឺយល់ដឹងដែលអ្នកដទៃទៀតមិនមានហើយពួកគេគិតថាពួកគេត្រូវតែបំបែកខ្លួនគេក៏ហៅខ្លួនគេទៀតថាក្រុមជំនុំនៃពលឺដ៏ពិតតែមួយបែបនេះចេះតែបន្តបន្តហើយបន្តការបែកបាក់គ្នានេះកើតឡើងតាំងតពីដើមដំបូងនៃប្រវត្តិសាស្ត្រក្រុមជំនុំមកម្ល៉េះជាដំបូងយើងត្រូវផ្ដោតការយកចិត្តទុកដាក់ទៅលើព្រះគ្រីស្ទហើយយល់ថាយើងមិនមែនបែកបាក់អំពីព្រះគ្រីស្ទទេពីព្រោះព្រះគ្រីស្ទមិនបែងចែកច្រើនភាគទេយើងត្រូវផ្ដោតការយកចិត្តទុកដាក់ទៅលើការដែលយើងមានដូចគ្នាគឺជាព្រះគ្រីស្ទបន្ទាប់មកយើងត្រូវពិចារណាពីការដែលធ្វើឲ្យយើងបែកបាក់គ្នាតើអ្វីទៅជាឫសគល់របស់វាហើយអ្វីទៅជាសារៈសំខាន់របស់វាពេលពោលប្រជុំមុខដោះស្រាយបញ្ហាបែកបាក់នៅក្នុងក្រុមជំនុំលោកមានប្រសាសន៍អំពីក្រុមមនុស្សនៅក្នុងក្រុងកូរិនថូសដែលបានប្រកាសថាជាកូនចៅរបស់លោកពោលមានប្រសាសន៍អំពីការល្អល្អមួយចំនួនទៅកាន់ពួកគេនៅក្នុង4ជំពូកដំបូងអំពីភាពជាអ្នកដឹកនាំរបស់លោកនិងអ្វីដែលតាក់ទិននៅក្នុងភាពជាអ្នកដឹកនាំរបស់លោកនៅក្នុងខគម្ពីរល្អល្អមួយចំនួននៅក្នុងជំពូក1ដល់ជំពូក4ពោលគឺការបំរើព្រះគ្រីស្ទរបស់លោកនៅក្នុងក្រុងកូរិនថូសពោលពន្យល់ពីប្រភពខារីស្មាទិកពោលគឺអំណោយទាននៃពន្ធកិច្ចនោះលោកពោលពន្យល់ប្រាប់យើងពេលដែលលោកមានប្រសាសន៍នៅចុងបញ្ចប់នៃផ្នែកនោះថាកុំធ្វើជាអ្នកដើរតាមមនុស្សកុំដើរតាមពោលអាប៉ូឡូសពេត្រុសឬនរណាសោះឡើយតែចូលដើរតាមព្រះគ្រីស្ទវិញពោលក៏និយាយនៅក្នុងជំពូក4ផងដែរថាគ្មាននរណាម្នាក់ក្នុងពួកយើងដែលបានមកក្រុងកូរិនថូសឲ្យបំរើបងប្អូនមានអំណោយទានណាមួយដែលមិនមកពីព្រះគ្រីស្ទនោះទេប្រសិនបើយើងបានទទួលអំណោយទានខាងវិញ្ញាណមកពីព្រះគ្រីស្ទតើយើងមានសិទ្ធិអ្វីនឹងអួតអាងពីអំណោយទានខាងវិញ្ញាណទាំងនោះប្រកបណាស់អ្វីដែលលោកកំពុងព្យាយាមចង្អុលបង្ហាញពួកគេគឺជាប្រភពនៃដំណឹងល្អប្រភពនៃការប្រែចិត្តជឿរបស់ពួកគេប្រភពនៃអំណោយទានដែលអ្នកដឹកនាំរបស់ពួកគេមានមនុស្សចង់តែដើរតាមមនុស្សតែពោលកំពុងមានប្រសាសន៍ថាកុំឲ្យដើរតាមអ្នកដឹកនាំដែលមានអំណោយទានរបស់បងប្អូននោះឡើយតែចូលដើរតាមអ្នកដែលប្រទានឲ្យមានអំណោយទានទាំងនោះវិញគឺចូលដើរតាមព្រះគ្រីស្ទពេលពោលកំពុងបញ្ជាក់ពីចំណុចនេះនៅក្នុងជំពូក4លោកបង្ហាញពីសេចក្តីបង្រៀនដ៏គួរឲ្យចាប់អារម្មណ៍មួយអំពីការកាត់សេចក្តីឬការវិនិច្ឆ័យពោលសរសេរថាចំពោះរូបខ្ញុំទោះបីបងប្អូនក្តីឬមនុស្សលោកក្តីវាតម្លៃខ្ញុំថាជាមនុស្សបែបណាក៏ដោយខ្ញុំមិនអំពលអ្វីទេហើយរូបខ្ញុំផ្ទាល់ក៏ខ្ញុំមិនវាយតម្លៃខ្លួនឯងដែរលោកអ្នកឃើញហើយក្នុងក្រុងកូរិនថូសបានវាយតម្លៃពោលថាលោកជាមនុស្សគួរជាទីពេញចិត្តពេលយើងគិតអំពីការវិនិច្ឆ័យនរណាម្នាក់យើងជាធម្មតាគិតអំពីការឲ្យតម្លៃដែលអវិជ្ជមានឬដែលមានលក្ខណៈរិះគន់ប្រកបណាស់នោះជាការវិនិច្ឆ័យបែបថ្កល់ទោសក៏ប៉ុន្តែក៏ជាការវិនិច្ឆ័យផងដែរពេលលោកអ្នកនិយាយទៅកាន់នរណាម្នាក់ថាខ្ញុំគិតថាលោកជាគ្រីស្ទបរិស័ទអស្ចារ្យមែនខ្ញុំមិនដែលជួបគ្រីស្ទបរិស័ទណាអស្ចារ្យដោយលោកទេលោកជាគ្រូបង្រៀនថ្នាក់ថ្ងៃអាទិត្យល្អបំផុតតាំងតពីខ្ញុំបានជួបតើលោកអ្នកដឹងថានោះជាការវិនិច្ឆ័យឬទេពួកគេកំពុងវិនិច្ឆ័យពោលតាមរបៀបនោះដោយពោលថាពោលលោកជាមនុស្សអស្ចារ្យជាងគេហើយយើងនឹងដើរតាមតែលោកប៉ុណ្ណោះពោលបានហៅបែបនោះថាការវិនិច្ឆ័យពោលមានប្រសាសន៍ថាការដែលបងប្អូនវាយតម្លៃខ្ពស់អំពីខ្ញុំឬជាការរិះគន់ខ្ញុំក៏ដោយនោះបងប្អូនកំពុងតែវិនិច្ឆ័យអំពីខ្ញុំប៉ុន្តែមិនមែនជាការយល់ឃើញរបស់ខ្ញុំទេដែលធ្វើឲ្យខ្ញុំបានសុចរិតឬជាប់មានទោសនោះមានតែព្រះអម្ចាស់ប៉ុណ្ណោះដែលវិនិច្ឆ័យខ្ញុំហេតុនេះសូមបងប្អូនកុំវិនិច្ឆ័យទោសនរណាម្នាក់មុនកំណត់ឡើយត្រូវរង់ចាំព្រះអម្ចាស់យាងមកដល់សិនគឺព្រះអង្គនឹងយកអ្វីៗដែលមនុស្សបង្កប់ទុកក្នុងទីងងឹតមកដាក់នៅទីភ្លឺ
ហើយព្រះអង្គនឹងបង្ហាញបំណងដែលលាក់ទុកក្នុងចិត្តមនុស្សនៅពេលនោះព្រះជាម្ចាស់នឹងសរសើរមនុស្សម្នាក់ម្នាក់ទៅតាមការដែលខ្លួនបានប្រព្រឹត្តដូច្នេះចូលបងប្អូនកុំវិនិច្ឆ័យខ្ញុំជាការងារណាស់ក្នុងការយកខគម្ពីរនេះចេញពីបរិបទហើយនិយាយថាដាច់ខាតគ្មានអ្វីក្រៅពីនេះទេគ្មានគ្រីស្ទបរិស័ទណាវិនិច្ឆ័យគ្រីស្ទបរិស័ទដទៃទៀតបានទេយើងមិនគួរវិនិច្ឆ័យនរណាទេតែទោះជាយ៉ាងនោះក៏ដោយនោះមិនមែនជាស្ដីបង្រៀនទាំងមូលនៃបទគម្ពីរស្ដីអំពីប្រធានបទនេះនោះឡើយពលកំពុងពិភាក្សានៅទីនេះអំពីផ្នែកដ៏ជាក់លាក់មួយគឺការវិនិច្ឆ័យបំណងដែលលាក់ទុកនៅក្នុងចិត្តពលកំពុងមានប្រសាសន៍ថាខ្ញុំមិនអាចស្គាល់សូម្បីតែបំណងលាក់កំបាំងនៅក្នុងចិត្តរបស់ខ្ញុំផងតើបងប្អូនអាចស្គាល់ដូចម្តេចបានដូច្នេះសូមកុំវិនិច្ឆ័យបំណងចិត្តរបស់ខ្ញុំហើយក៏កុំវិនិច្ឆ័យបំណងចិត្តរបស់អ្នកដទៃដែរធ្វើដូចម្តេចឲ្យបងប្អូនស្គាល់បំណងចិត្តរបស់គេជាយ៉ាងណានោះបានពួកគេខ្លួនគេមិនអាចស្គាល់បំណងចិត្តរបស់ពួកគេជាយ៉ាងណាទេនៅក្នុងជំពូក5ពលបន្ទោសមនុស្សដដែលទាំងនេះពីព្រោះពួកគេមិនបានវិនិច្ឆ័យឬកាត់សេចក្តីមនុស្សដែលប្រព្រឹត្តល្មើសបុរសម្នាក់កំពុងរស់នៅជាមួយប្រពន្ធឪពុករបស់ខ្លួនគឺជាម្ដាយចិញ្ចឹមរបស់ខ្លួននៅក្នុងទំនាក់ទំនងផិតក្បត់អ្នកនោះទំនងជាអ្នកដឹកនាំក្នុងក្រុមជំនុំការិនថូសរឿងនោះបានលឺសុសសាយគ្រប់គ្នាបានដឹងហើយគ្មាននរណាបានធ្វើអ្វីអំពីការនោះសោះពលបន្ទោសមនុស្សទាំងនេះពីព្រោះពួកគេមិនបានកាត់ទោសមនុស្សបែបនោះលោកមានប្រសាសន៍ទៅកាន់ពួកគេនៅក្នុងជំពូក5ថាបងប្អូនមិនមានការទទួលខុសត្រូវក្នុងការវិនិច្ឆ័យទោសអ្នកដែលនៅខាងក្រៅក្រុមជំនុំទេខ្ញុំបានសរសេរផ្ញើមកបងប្អូននៅក្នុងសម្បត្តិមួយហើយបានប្រាប់បងប្អូនមិនឲ្យសែបគប់នឹងមនុស្សផិតក្បត់មនុស្សប្រមឹកពួកចោរនិងប្រភេទមនុស្សជាច្រើនទៀតដែលលោកបានលើកឈ្មោះក៏ប៉ុន្តែពលសរសេរថាខ្ញុំមិនមែនចង់និយាយនៅក្នុងសម្បត្តិនេះថាបងប្អូនគួរតែផ្ដាច់ទំនាក់ទំនងទាំងស្រុងជាមួយនឹងមនុស្សមានបាបនោះទេត្បិតបើធ្វើដូច្នោះធ្វើដូចម្តេចឲ្យបងប្អូនអាចចែកចាយដំណឹងល្អជាមួយនឹងមនុស្សមានបាបបានអ្វីដែលខ្ញុំចង់និយាយនៅក្នុងសម្បត្តិនោះគឺប្រសិនបើមនុស្សណានិយាយថាគេគឺជាគ្រីស្ទបរិស័ទដោយបងប្អូនដែរតែគេជាមនុស្សផិតក្បត់ឬសហាយស្មន់ជាមនុស្សប្រមឹកឬជាមនុស្សប្រកាន់បាបពួកកុំឲ្យសែបគប់នឹងមនុស្សបែបនោះឡើយពីព្រោះពិភពលោកកំពុងតែចោតប្រកាន់ក្រុមជំនុំថាយើងជាក្រុមមនុស្សមានពុតឥឡូវនេះប្រសិនបើគ្រីស្ទបរិស័ទដែលជាអ្នកដឹកនាំនៅក្នុងក្រុមជំនុំហើយគេកំពុងរស់នៅក្នុងអំពើបាបអ្នកនោះជាមនុស្សមានពុតពីព្រោះគេកំពុងពាក់មុខคล้ายคล้ายប្រសិនបើបងប្អូនសែបគប់នឹងមនុស្សបែបនោះពិភពលោកនឹងមើលមកបងប្អូនថាជាក្រុមមនុស្សបែបនោះដែរពេលនោះទីបន្ទាល់របស់បងប្អូននឹងឥតមានប្រសិទ្ធភាពអ្វីដែលពលចែងនៅក្នុងជំពូក5គឺបងប្អូនត្រូវតែកាត់ទោសបងប្អូននោះបទគម្ពីរមិនបានចែងថាកុំកាត់ទោសសោះនោះទេនៅក្នុង5ខដំបូងនៃគម្ពីរម៉ាថាយជំពូក7ព្រះយេស៊ូវមានបន្ទូលថាកុំឲ្យថ្កោលទោសគេមនុស្សជាច្រើនអានចប់ត្រឹមខ2ដាក់សញ្ញាខណ្ឌចប់ពីព្រោះពួកគេមិនចង់ទទួលការវិនិច្ឆ័យពីអ្នកដទៃពីលោកអ្នកព្យាយាមប្រឈមមុខដោះស្រាយជាមួយគេគេនិយាយថាកុំថ្កោលទោសព្រោះព្រះគម្ពីរបានចែងដូច្នោះកុំបង្វល់ភ្លើងហ្វាដាក់ខ្ញុំខទាំង5នៅក្នុងគម្ពីរម៉ាថាយជំពូក7នោះបន្តចែងទៀតថាការសំខាន់អំពីការវិនិច្ឆ័យទោសគឺត្រូវវិនិច្ឆ័យពីខ្លួនឯងជាមុនក្រោយពីវិនិច្ឆ័យខ្លួនឯងរួចហើយក្រោយពីយកធ្នឹមពីភ្នែកខ្លួនឯងចេញរួចហើយនោះលោកអ្នកនឹងមើលឃើញច្បាស់ក្នុងការវិនិច្ឆ័យបងប្អូនរបស់ខ្លួនលោកអ្នកពិតជាមានការទទួលខុសត្រូវក្នុងការវិនិច្ឆ័យទោសបងប្អូនរបស់លោកអ្នកតែលោកអ្នកត្រូវតែវិនិច្ឆ័យទោសខ្លួនឯងជាមុនជាចារិតគ្រឹះនៃខទាំង5ដំបូងនៃគម្ពីរម៉ាថាយជំពូក7តើលោកអ្នកជាផ្នែកនៃក្រុមជំនុំមូលដ្ឋានណាមួយដែលត្រូវការឲ្យមានប្រភេទវិនិច្ឆ័យបែបនេះពីក្រុមប្រឹក្សាវិន័យក្រុមជំនុំខ្ញុំដាស់តឿនលោកអ្នកជាពិសេសប្រសិនបើលោកអ្នកជាអ្នកដឹកនាំនៅក្នុងក្រុមជំនុំរបស់លោកអ្នកសូមឲ្យជួបជាមួយនឹងគ្រូកងវិលហើយលើកទឹកចិត្តលោកឲ្យអនុវត្តប្រភេទវិន័យក្រុមជំនុំដែលបានបង្រៀននៅក្នុងបទគម្ពីរដូចជាជំពូក5នៃ1កូរិនថូសម៉ាថាយជំពូក18និង1ធីម៉ូថេជំពូក5សូមជម្រាបលាសូមព្រះជាម្ចាស់ប្រទានពរសូមអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកយើងខ្ញុំសង្ឃឹមថាមេរៀននេះនឹងក្លាយទៅជាប្រពល់សម្រាប់ជីវិតរបស់លោកអ្នកប្រសិនបើលោកអ្នកចង់បានសៀវភៅមេរៀនដែលឥតគិតថ្លៃសូមទំនាក់ទំនងជាមួយនឹងយើងខ្ញុំតាមទូរស័ព្ទលេខ
012 70 34 54, ឬក៏លោកអ្នកអាចសរសេរសម្បត្តិមកកាន់ប្រអប់សម្បត្តិលេខ2581ភ្នំពេញ3កម្ពុជានោះលោកអ្នកនឹងបានទទួលសិភើមេរៀនដែលឥតគិតថ្លៃពីប៉ុណ្ណកិច្ចរបស់យើងខ្ញុំសូមបានប្រកបដោយព្រះគុណនៃព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ